បាទសួស្តីនៅក្នុងចំណុចនេះគឺយើងសិក្សាទៅលើទិន្នផលនៃប្រតិកម្មបាទទិន្នផលនៃប្រតិកម្មយើងមានរូបមន្ត year day តាំងដោយទិន្នផលនៃប្រតិកម្មបាទគឺយើងយកម៉ាស់ពិសោធន៍បាទម៉ាស់ពិសោធន៍គឺជាម៉ាស់ដែលយើងទទួលបានក្រោយពីយើងធ្វើពិសោធន៍ភាគច្រើនគឺយើងថ្លឹងបាទឬក៏នៅក្នុងលំហាត់គឺគេឲ្យហើយយើងចែកទៅនឹងម៉ាស់ទ្រឹស្តីចំពោះម៉ាស់ទ្រឹស្តីគឺជាម៉ាស់ដែលយើងរកតាមរយៈការគណនាចំនួនម៉ូលចូលរួមប្រតិកម្មអីហ្នឹងដែលយើងគណនាចេញពីសម័យការប្រតិកម្មបាទហើយយើងគុណនឹង100ទៅយើងទទួលបានភាគរយហើយបាទចំពោះឧទាហរណ៍នឹងគេថាឧស្ម័ននិចលគឺជាសារធាតុគីមីដែលមានលក្ខណៈសកម្មតិចបាទតិចបំផុតនៅក្នុងក្រុមទី8អញ្ចឹងនៅក្នុងពួកឧស្ម័ននៅក្នុងក្រុមទី8ហ្នឹងគឺអត់មានប្រតិកម្មទេបាទគេហៅថាជាឧស្ម័ននិចលគឺវាអាចមានប្រតិកម្មបានបាទហើយពេលវាប្រតិកម្មទៅគឺវាបង្កើតទៅជាសារធាតុដែលមានស្ថិរភាពខ្លាំងបាទជាងនៅក្នុងនោះគឺឧទាហរណ៍ទៅហ្សេណុងបាទហ្សេណុងគឺជាឧស្ម័ននិចលហើយផ្សំជាមួយនឹងហ្វ្លុយអរូបាទហ្វ្លុយអរូហ្វ្លុយអរូគឺពពួកអាឡូសែនគឺនៅក្នុងនោះគឺប្រើសីតុណ្ហភាពខ្ពស់ហើយនឹងប្រើកាតាលីករនីកែលទៅអាចមានប្រតិកម្មកើតឡើងបាទគឺហ្សេណុងបូកជាមួយនឹងហ្វ្លុយអរូយើងទទួលបានតេត្រាហ្វ្លុយអរូហ្សេណុងបាទជំនួសក៏គឺយើងរកម៉ាស់ទ្រឹស្ដីបាទម៉ាស់ទ្រឹស្ដីដែលទទួលបាននឹងនៅបើសិនជាយើងបាទប្រើ130ក្រាមនៃសេណុងឲ្យប្រតិកម្មជាមួយនឹង100ក្រាមនៃហ្វ្លុយអរូតើម៉ាស់ទ្រឹស្ដីយើងទទួលបានប៉ុន្មានអញ្ចឹងយើងត្រូវធ្វើការគណនាមើលបាទម៉ាស់ទ្រឹស្ដីចំពោះសំណួរខគឺគណនាទិន្នផលនៃប្រតិកម្មបាទក្រោយពីប្រតិកម្មគេទទួលបានតេត្រាហ្វ្លុយអរូសេណុងនឹងប៉ុន្មានភាគរយបើសិនជាយើងទទួលបាន150ក្រាមនោះបាទអញ្ចឹងយើងធ្វើការគណនាមកបាទខ្ញុំនឹងធ្វើការជួយធ្វើការគណនាក្នុងនេះបាទអញ្ចឹងសំណួរកបាទយើងដើម្បីរកម៉ាស់ទ្រឹស្ដីគឺយើងត្រូវរកចំនួនម៉ូលដែលចូលរួមប្រតិកម្មសិនបាទអញ្ចឹងដំបូងយើងរកចំនួនម៉ូលនៃសេណុងគឺយើងយកម៉ាស់ម៉ូលរបស់សេណុង100សំទោសម៉ាស់របស់សេណុង130ក្រាមបាទ130ក្រាមចែកឲ្យម៉ាស់ម៉ូលរបស់សេណុងបាទគឺ131ក្រាមក្នុង1ម៉ូលបាទក្នុង1ម៉ូលដល់1 131ក្រាមក្នុង1ម៉ូលដល់1បាទយើងចែកទៅយើងនឹងទទួលបានចែកមើល130ក្រាមអញ្ចឹងឯង130ក្រាមចែកឲ្យ131ក្រាមក្នុង1ម៉ូលយើងទទួលបាន 0.9.23.24 បាទយើងយកក្រខ្ទង់មក 9.24.24 ម៉ូលបាទចាំមើលចោះម៉ាស់របស់ fluid aura វិញបាទយើងយក100ក្រាមបាទយក100ក្រាមចែកឲ្យបាទចែកឲ្យយើងម៉ាស់ fluid aura គឺស្មើ19បាទដោយសារវាមាន2យើងគុណនឹង2មកបាទក្រាមក្នុង1ម៉ូលបាទក្នុងម៉ូលដល់11អញ្ចឹងយើងនឹងទទួលបានបាទយើងចែកមក19គុណនឹង2បាទគុណនឹង2មកយើងបាន38យើងយក100ចែកឲ្យ38គឺស្មើឲ្យ2.60 63បាទ
2.63 mol បាទmol អានេះ0ណាបាទ 0.99 សំតោះបាទ 0.9924 ពេលនេះ2បាទហើយ mol យើងដឹងថានៅក្នុងសមីការនេះយើងមើល mol របស់ fluid អរੂគឺ2បាទអញ្ចឹងយើងចែក fluid អរੂនឹង2បាទចែកនឹង2មកយើងទទួលបាន 1. បាទ.31បាទ30 2ទៅយើងចែកថា31អញ្ចឹងតើបាទស្រួល31 mol ហើយយើងឃើញថា mol របស់ xenon គឺតូចជាង mol របស់ fluid aurora ដូច្នេះ xenon គឺជាអ្នកកំណត់បាទជាអ្នកកំណត់ជា mol ចំនួន mol ដែលចូលរួមប្រតិកម្មបាទអញ្ចឹងនាំឲ្យយើងបានបាទនាំឲ្យយើងបានខ្ញុំលុបអានេះចេញនាំឲ្យខ្ញុំលុបវាចាញ់អស់ទៅបាទនាំឲ្យយើងបាននាំឲ្យយើងបានចំនួនម៉ូលបាទចំនួនម៉ូលនៃនេះតេត្រាហ្វ្លុយអូរ៉ូនេះសេណុង F4 ស្មើឲ្យគេស្មើឲ្យម៉ូលរបស់ម៉ូលរបស់សេណុងបាទស្មើនឹង 0.99 បាទខ្ញុំយកធ្វើ99នេះចុះបាទយើងដឹងថានេះជាចំនួនម៉ូលរបស់ tetra fluid អរੂបបាទអញ្ចឹងយើងយកអញ្ចឹងយើងអាចរកចំនួនបាទរកម៉ាស់របស់ tetra fluid អរੂនឹងបានហើយបាទអញ្ចឹងនាំឲ្យយើងបានម៉ាស់របស់ tetra fluid អរੂស្មើឲ្យចំនួន mol របស់វា 0.99 mol បាទគុណ1បាទយើងយកម៉ាស់វាមកម៉ាស់វាគឺ131បូកឲ្យនឹង19នៃសា fluid អរੂមាន4អញ្ចឹងយើងគុណនឹង4មកបាទបាទអញ្ចឹងលទ្ធផលយើងយើងមាន19 គុណនឹង4 76យើងបូកទៅនឹង131ស្មើឲ្យ207យើងគុណទៅនឹង 0.99 មិញយើងបាន 204.93 បាទអញ្ចឹងស្មើឲ្យ 204.93 93ក្រាមបាទ4.93 ក្រាមលុបចោលសិនបាទសេលុបណាព្រោះក្តារខៀនតូចបាទឥឡូវយើងស្គាល់ម៉ាស់ហើយយើងស្គាល់ម៉ាស់របស់ xenon tetra fluid aurora នេះហើយអញ្ចឹងយើងអាចរកនេះគឺជាបាទជាម៉ាស់ទ្រឹស្ដីយើងអាចរកចំនួនខបានហើយបាទអញ្ចឹង EAD ចំនួនខស្មើឲ្យបាទម៉ាស់ដែល tetra fluid aurora ទៅក្រោយពីប្រតិកម្មទទួលបាននឹងគឺ145ក្រាមបាទយើងចែកឲ្យ
ជាឲ្យម៉ាស់ទ្រឹស្ដីមិញនេះគឺ204.93 បាទក្រាមដែរនេះក្រាមកុំច្រឡំលេខ9គុណនឹង100បាទគុណនឹង100ស្មើឲ្យអញ្ចឹងយើងយក143 145ចែកឲ្យ100ប៉ុន្មានមិញ104.93 104.93ស្មើបាទស្មើ13អា204.93បាទសុំតោះម្ដងទៀត145ចែកឲ្យ204.93ស្មើបាទ70.75គុណនឹង100ចឹងយើងបាន 70.76 70.76 %បាទ%ចឹងនេះចម្លើយបាទចឹងមេរៀននឹងចប់ទៅ